ក្រសួងអភិវឌ្ឍជនបទបានប្រកាសថាផ្លូវជនបទក្នុងខេត្តបន្ទាយមានជ័យកើនឡើងដល់ចំនួន53ហើយដែលរងការជន់លិចដោយសារចំនួនទឹកភ្លៀងនេះបើតាមរបាយការណ៍របស់ក្រសួងអភិវឌ្ឍជនបទកាលពីថ្ងៃទី13ខែតុលាឆ្នាំ2022ក្លែងក្នុងពេលចុះពិនិត្យនិងវាយតម្លៃផ្លូវជនបទដែលរងផលប៉ះពាល់ដោយទឹកជំនន់ក្នុងខេត្តបន្ទាយមានជ័យកាលពីថ្ងៃទី13ខែតុលាឯកឧត្តមអិនចន្ទារដ្ឋលេខាធិការនិងជាប្រធានលេខាធិការដ្ឋានគ្រប់គ្